ກາບກໍໄດ້ນຳຍົກເມດາຍມີປະເພດກິລານະມີປະຊາປະຍິພິມັນຖືກບານກິຕາມດານຊິງເກໃນក្នុងព្រឹត្តិការណ៍ກິລາຊີເກມួយນີ້ພໍໄດ້ລິກດັບ 9 ឆ្នាំមិនទាន់គ្រប់ក្រុងបាល់ឥណ្ឌូនេស៊ីដដែលលេខ2អាមីរូឌីនអាមីរូឌីនបាទសម្រាប់ការប្រកួតនេះជួសារៈរបស់ខ្ញុំផ្ទាល់ខ្ញុំគិតថាឥណ្ឌូនេស៊ីនឹងខ្លាយជាជើងឯកសម្រាប់ការប្រកួតនៅព្រឹត្តិការណ៍កាស៊ីហ្គេមបាទបាទសោកស្ដាយសម្រាប់ប្រតិមាអាហានបាទការកំហមបាទចង់អត់បានប្រកួតស្រស់ស្ដាយមែនទែនកំឡុងសំខាន់មួយដែរនៅផ្នែកខាងឆ្វេងរបស់ក្រុងបាទជម្រើសជាតិឥណ្ឌូនេស៊ីគឺក្រុ
khi chăm mình phơi cái co anh như bạn thấy chi drama mình tính đấy nơi khi nông bảo vệ việc đào đại plot những khi tha và lên chi mùi nước Việt Nam mà sản phẩm đồ đề gì mà mình nước xem anh tha ai chỉ rock band cơ bao trong cầu thế đại kỳ là có chụp anh đi và thay một trăm bảy mươi tí và cái kết tha Việt Nam ai đừng nhà nước không bao mình thay mà tại tùy từ vĩnh cứ đồ đề gì thì look industry free ប្រយុទ្ធសាស្ត្ររបស់ខ្លួនគឺទប់ប្រថាក្រុមវៀតណាមហាក់ដូចជាស្រីគ្រានគ្រាប់បាល់ខ្លាំងមែនទែនមើលឃើញបែបនេះទៅសម្រាប់ចិត្តបាទប្រើកីឡាករតែ២នាក់នៅខាងលើដើម្បីត្រៀមវាបកហើយអ្វីដែលលោកបានគិតគឺដូចបាទដូចក្តីរំពឹងមែនបាទក្រុមវៀតណាមជាបុគ្គលហូតដល់ដាច់មាត់ធ្វើឲ្យធូហ្វានីអាចទាញទាត់បញ្ចូលទីបានយ៉ាងល្អបើនិយាយអំពីការដាច់មាត់មិនដាច់ពេកទេដោយសារមានខ្សែការពារវៀតណាមច្រើនដែរ បាទនេះជាការសុទ្ធមួយជើងពីចំណាយរបស់ម៉ាសេលីណូកីឡាករលេខ7របស់ក្រុមជម្រើសជាតិយូក្រាមក21ឆ្នាំអិនដូនេស៊ីបាទត្រង់នេះបាទមិនបញ្ជូនទេតែគាត់ទាត់របស់គេក៏រំលងរបស់ទីដែរជឿថាខេមឌីមានព័ត៌មានមកថាបាទកីឡាករខ្សែការពារវ័យត្រឹមតែ26ឆ្នាំនោះនេះបានប្រកាសលើបណ្ដាញសង្គមផ្ទាល់ខ្លួនថាបាទនឹងបាទចូលនិវត្តន៍ពីក្រុមជម្រើសជាតិថៃបាទគាត់កាត់ដានម៉ាត់បាទ មានណាស់ហើយយើងមិនទាន់នឹងបាទពីមូលហេតុដំបងនៃការដកខ្លួនពីក្រុមជម្រើសជាតិនេះទេដោយសារតែពីច្រើនកីឡាករដែលវ័យច្រើនទៅគេបាទចូលនិវត្តន៍ពីក្រុមជម្រើសជាតិតែនេះចូលថានខេមនេះបាទលេងនៅក្នុងក្រុមជម្រើសជាតិដែលមានវ័យទៅតែ26ឆ្នាំតែបាទគេបានប្រកាសថាបាទចូលនិវត្តន៍ពីក្រុមជម្រើសជាតិបាទជួនកាលទៅជួបជម្រើសដានីម៉ាមួយផ្នែកហើយដានីម៉ាគេបាទចាស់ជើជួនកាលអាចថា អនចិត្តអន្តរាយមួយសហព័ន្ធអីចឹងទៅក៏មកគ្រាទៅគាត់រៀងវ័យក្មេងដែរបាទគាត់មានរឿងផ្ទាល់ខ្លួនហើយមានរឿងផ្ទាល់ខ្លួននេះរបស់គាត់ណៃមកថៃទៀតបានអីចឹងទៅបាទអើនេះការប្រកួតបាទបន្តដល់នាទីដល់ទី3ហើយបាទ4នាទីជិត4នាទីហើយក្រុមទី2មានចង្វាក់នៃការប្រយុទ្ធទៅវិញទៅមកគ្រាខ្លួនបាទសម្រាប់ឥណ្ឌូនេស៊ីដល់ពេលនេះបញ្ជូនបាល់ចុះក្រោមសិនបញ្ជូនបន្តទៅស្លាប់ខាងឆ្វេង បាទអ្នកគ្រប់គ្រងក៏ច្រើនដែរណាថ្ងៃនេះបាទច្រើនដែលតំបន់តំបន់A ហើយតំបន់B គឺនៅចំពីកណ្ដាលទីទីទាំងម្ដងបាទចំពីក្រោយទីក៏មិនសូវមានអ្នកទស្សនាដែរបាទអ៊ុលត្រាថៃឡែនមកថៃអ៊ុលត្រាថៃឡែនមកខ្ញុំអ្នកគ្រប់គ្រងថៃឡែនអ៊ុលត្រាថៃឡែនគឺមិនយើងពីអ៊ុលត្រានេះគឺមានច្រើនក្រុមណាស់សម្រាប់ថៃបាទមានអីខ្លះដែរបាទអឺចាំស្គាល់តែអ៊ុលត្រាថៃឡែនតែមានក្រុមផ្សេងៗទៀតដែលហាត់ខបងអូបា
dương dương bì bù gà than ra chim mang gà với cứ cái ao yên côi từ khang kêu hàng kia nói càng lơ bằng ọt thì phong và sản phẩm hạt kho ở bờ thái và lại đây dương mơ bị cá tuột bệnh châu ti và phân phong tuột bệnh châu ti thì cứ mình ban là ổn rồi và Marcelino khi tập chi dương phân phong pi bảy ba lấy khả năng bao nhiêu tí đào vẹn đi đây mình ban xong lại tí muốn đi kia bệnh chun tới tại khang mình tới và Vitan Suleiman mình lại dục bao nhiêu là chăm ti su phun vịt và rắc giạt rắc giạt bệnh chun lòng chơi chuyền cho trong đi chúng ta và mình cái là con một rupeng hay có chấp ba bạn đầu và Nando mùi mùi vì Amiruddin Risky tụm lẽ tất cả ông với những mấy mình đầu Alfiandra chúng ta sẽ làm khoảng chuyền mùi tôi là mùi chỉ riêng mình chung bỏ một cái đá cắt trong đi bạn lo mấy tên tới và Alfiandra Alfiandra con bị chơi với chúng ngay trong đi cắt nó xong mình lại thêm bây giờ ta ở bàn chạy mà ở bàn nhà thì
lụt tay bàn môn và tay bốc đầy trên này mùi tôi mùi bà chênh cầm lắng ai bà chênh kìa và cặp bàn kênh riêng lên đập bàn buôn và thay và cứ chai dạp bí phạt xúc khôn phá sơn và nè và đăng là hà sắp chân dục và bàn tay cái lạc con đô này gì từ bác bao trong cây và cốp bà bà thay và chờ lô hay có cục chân ngay tục trung mùi bì thì ra sạc phơi phí mái mùi chương bàn thèm và tay màu kháng và sẽ đâm đầy lẽ luôn từ tu ba vì Amirudin và đặt trên trang đi rú bông vật và crom ui và phải phi thay đi có miên bảo vật và chú chọt không ca đặt nom crom và chú cầm và chưa đấy lại vừa rong nơi sầm biệt này ca rích quân khang lên thế nó phải đặt cái đặt quạt đặt nom mà crom chúng mới chết và dù crom đọc làm buồn chín năm làm một chú bạc quật chúng mới cầm và chia nơi phiền vòn mới nạp tới Việt Nam cả nước cầm và chia si riệp đem đó và ui và trong phiên đó cứ tiếng Thái tiếng Việt Nam Campuchia bạn giúp chia tiếng off và người ta lại một đó chốt SEA Games và giúp hai và hai cái đấy mà cái si riệp vinh và trong này cứ mình miền cao phía này thế vì bọn tao lọt tao vinh mình chút cho đi chứ thay mà nói thế bạn đi cứ chơi bạn vào trong Thái để cái đó bạn đâu cạn cả hôm thì đang trong này giang nào đây cạn lương thì bà đâu bà mà thưa tha thì là sạc phơi phi mai này cứ bật lên mình ban đi mà mà chun cho đấy cứ chia trong vạn đại ca bà lên như bọc công thái bà chia cho từ xa môi bọc công thái làm đó như khi tham chi diêm cho pi ba lấy nít cứ chỉ ca về đất mơ pi quân làm việc là bon sai ca pi là bon đôi gì đặt vừa thái ai miên và ca rip chom nơi như từ xa bà đi lại bà chi diêm cho lượng tí mơ bàn vãi cho lượng tí pi vừa biến và bành hà ca lăng là không làm bon cứu thoát bỏ bà Indonesia tạm đó. Vậy là tầm khăn. Tại sao đó nơi chăm tiền Nando đại bản chênh và sẽ mà chết dàng lỗ hay có bằng cách của hóa trọng lý thì chiến cả tiến đạch hay tuột tí bị xong lại là có thay thì ra sắc hơi phí mãi. Và lý trăm phí rồi bỏ và thay cứ chăn rộng phùm xí kéo công phùng đất triếm và là có chìm đi chung phênh và thiên cơm Indonesia risky và miền bản nhạc phát kết cho môi Jonathan Kemny bà chặn là rồng phong xì cây tao đi ôi bà lược máu mình cả tay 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 chênh đòi xài cà phê bò Indonesia bà có mình cả phải chênh đòi thì ra sắc phơi phi mai phong đấy bà tao đi cứ cả bông phong bà lột tay ra cận đào mà thay mà chẳng ọt trong bà thì ra sắc tê tao đi cả cứ cả tay bàn muốn đòi xài cà phê bò Indonesia cái là thấy sau bà tuột chưa đông muối đài kê có bà miên và phép chúng niên mới đấy nên khả năng ca rịp xét phí bà tuột chứ đồng bản này vì nẹ cứ chàng rộng phong xí kéo chúng mùi năng xít thật xít tại tùm lẹ đã cho nà thân khem đi mình bàn lò tê tâm lý bốc khí anh mà tuột bà đạch mà lơ sân nơi chuột chương bọc trong thay đó đấy ấy ạ tuột khó trong đi ốc ca cát hơi cát hơi cát lương ok và cát lương mùi bà sắp tới chỉ cần xem lại chất trầm trồ riêng khá luôn và yoga và sao chuyện áo y chân tự bắt và trong này tại vì đây tầm khăn cứ và cả mình chun bao trong này và cứ và chạy giáp phát và đặt cho cái khuôn anh và đào khuôn anh mình chun khuôn anh hay có khôi bờ và sọc sợi trong đây mà kiểm hành và cài vị ca sọc sợi hay có từ bàn cạn lương muối và mình panha đấy làm việc anh ấy cũng không yên mà cả bên này từ việc mình to thì đã vừa thay chi cả một cuộc bài tròn này và một tuần miên một tuần ban nóc để thi sưu vui phong và cứ cát lương pi đời và trong này có mình chún ấy à chỉ đây sai cà phê đâu tao bay muốn này giờ nam mẹ cát tuột tí tao đi Marcelino cà phê phong lương tí buồn rồi bao cái trầm đọc như tí đồng bầu này và chỉ target men này xem rap và cầm mình đô nê gì và trong này mà chơi tranh ban tiết ba phần này tầm khán cả tuần một cái cửa ắt cao thì và Marcelino cầm buôn đi chiêng hai và trong vạn này ca lên ba cầm tiếng pi miền cầm na đại chi diêm ca pi thế miền này tha đặc biệt là miền bắc cứ rip chom châu phong lên như bắc luôn vậy là tầm khán cái cầm thái chi diêm linh cho ba chừng hai hay có thưa ban giang lo phần này và tranh trang đi và Indonesia và Australia thì team mình và tổ sân ca và khu vực to tiết và khởi tha cầm từng pí và bục từ bục máu chia ra nữa đây và ta vậy để chạm vào lòng phốt cứ ở cả
ລາວລະບໍ່ໄທກໍໂດຍຊິບາອິນໂດນີເຊຍບາໄທນີ້ບາຊ່ວຍຈຶ່ງໄທຕາໄດ້ເລງໃນក្នុងຕໍາບອນຂອງອິນໂດນີເຊຍບາໄທຄືຊິບາក្នុងນຽມກົມໄດ້ຊ្នះໄມ່ໄດ້ມີຊານຈຶ່ງເກໃນក្នុងປະຕິການຊີເກມບາຢ່າງນາກໍໄດ້ບາຊ່ວຍມາຂ້າຍກາປີກັນດາບາກະລາກໍເລກ 4 ບາດຈេញដោយກະລາກໍອິນໂດນີເຊຍລະລຸສໄລນິຍາຍຕີເມຕຣີບາດນີ້ຈະການຄູດປະດາຍປ້ອດວຽດດາວເມດາຍມຽນໃນក្នុងການຄູດຊີເກມໃຫ້ນີ້ຈະថ្ងៃປະກຸດຈົ່ງກ້າຍບາລະນະຈົບຈື່ງກະລາກໍໄທຕາແດ່ພີຍາມຊື່ໂຈກະນົງກະໄລນີ້ເຕີມມາຮູ້ເດບາແນ່ຈໍາທີ່ອັນແນນໂດອາຣີສຸທາຣິຍາດີບາບອກຈັບບາລບາເລງ 1-1 ตอนนี้ในกรุ๊ปกรองโดยกรมไทยได้ได้บ่าโอกาสจะทําไมบ่ต่อទៀតในกรุ๊ปกรองบาลบาลละอ๋อแม่นแท้บ่าเล่นลื้อๆประชวนโจมมาไผพี่ក្រោយបន្តិចតែบาลนี้บ่ามันมีเนี่ยแท้เด้บ่ามีแต่เนี่ยจําตีอินโดរបស់อินโดนีเซียบ่าลาวมาพยายามบ่าตดบาลบ่ายังไม่เจ๊บ่าโจจัดเล่นมุกตีខ្លួនឯងบ่าญาติกระดาบีนายบาลទៅข้างกรมอินโดนีเซียบ่าบ่ตัวพี่กลาโกสัตติกลาโกสัตตาสิทธิ์อัธวะมีของพวกไลนี้ไอ้ยะ បាទមកបិទគូបកូនឲ្យបាល់ចេញបាទមានន័យថាបាល់ទៅមនុស្សនៅបាទមកជាប់ឥឡូវនេះឥណ្ឌូនេស៊ីគ្រប់គ្រងបាល់វិញម្ដងបញ្ជូនបាល់វិញឱកាសយកថ្មីរបស់ឥណ្ឌូនេស៊ីទៅរួចទៅកន្លែងនេះអត់ទេបាទអ្នកចាំទីបាទសុទ្ធបាទកន្លែងខុសសុទ្ធផលវិតបាទឡើងមកទាត់បាល់ចេញបាទឱកាសរបស់ថៃទាត់បាល់លឿនៗនៅមុខទីរបស់ឥណ្ឌូនេស៊ីកន្លែងនេះទៅរួចទៅកាត់ចូលអត់ចំគោលដៅទៀតបាទទាត់ចូលខាងក្រោយទៅវិញបាទសម្
បាទនេះទស្សនារូបភាពអូយកន្លែងនេះបាទល្អណាស់ប៉ុន្តែបាល់នេះអស់ចំហបាទមានជ្រុលបាទបើអាចបើអាចសុទ្ធចូលកន្លែងនេះទៀតបាទគ្រប់បាល់អស់ចាតែម្ដងបាទប៉ុន្តែគ្មានឱកាសបាទបាទកីឡាកររូបនេះគឺមានឱកាសច្រើនដងមែនតើបាទសម្រាប់ការប្រកួតបាទឥឡូវនេះឥណ្ឌូនេស៊ីនៅតែបញ្ជូនបាល់ចេញពីទីរបស់ខ្លួនបាទឡើងមួយមួយសិនបាទឃើញថាវាលុកម្ដងម្ដងពិតជាគួរឲ្យចាប់អារម្មណ៍សម្រាប់ការប្រកួតក្រុមទាំងពីរនេះបាទឥឡូវទៅបន្តទៀតហើយបាទសម្រាប់ឥណ្ឌូនេស៊ីកាត់មកស្ដាំឥណ្ឌូនេស៊ីចូលចិត្តប្រឡែងបាល់វែងបន្តិចឥឡូវទប់ជាប់ពីកីឡាករអាមីរូឌីនបញ្ជូនមកក្រោយវិញទៅមុខឲ្យរួចទេបាទបញ្ជូនមកឲ្យកីឡាករលេខ7ម៉ាសេលីណូបាទបញ្ជូនទៅឡែងនេះដួលមកប៉ះគ្នាទៀតអញ្ញាកណ្ដាលបាទឲ្យបាល់ទៅខាងថៃបាទឃើញថាប៉ះគ្នាបដាបដាហើយបាទប្រហែលថាឥណ្ឌូនេស៊ីស្វែងរកមេដាយមាសជាលើកទី3របស់ខ្លួនបាទប្រខកខានកាលពីនៅហ្វីលីពីន2019ដល់វាបដាច់ប្រត់ដែរតែកាលនោះចាញ់វៀតណាមបាទឥឡូវទស្សនាការប្រកួតបន្តទៀតឥឡូវបាល់ចេញបាទលោកស្រីនឹងញ៉ាយទីមេត្រីបាទឃើញថាតាំងពីថ្ងៃទី29ខែមេសាបាទឥឡូវរហូតដល់ថ្ងៃទី16ឧសភាបាទនេះជាថ្ងៃប្រកួតចុងក្រោយស្អែកពិធីបិទការប្រកួតស៊ីហ្គេមឥឡូវទស្សនាការប្រកួតបន្តបាល់នៅតែគ្រប់គ្រងដោយឥណ្ឌូនេស៊ីដដែលទៅឲ្យរួចបញ្ជូនមកឲ្យខ្សែការពារបាទលេងខ្លីៗមកស្ដាប់ស្ដាំសិនបាទសម្រាប់ក្រុមបាទជំរឿនយុវជនអាយុក្រោម22ឆ្នាំឥណ្ឌូនេស៊ីបាទកាត់ចូលក្នុងបាទប៉ះបាំបានល្អទប់បាំបានល្អបញ្ជូនមកឲ្យម៉ាសេលីណូម៉ាសេលីណូអូបាល់ឡើងចេញទៅឲ្យបញ្ជូនស្ដាប់ស្ដាប់ឲ្យមិត្តរួមក្រុមតែទៅឆក់បានដោយកីឡាករថៃបាទព្យាយាមធ្វើមិនបានសម្រេចកន្លែងនេះបាទមកប៉ះគ្នានៅតែជាប់ជើងកីឡាករឥណ្ឌូនេស៊ីអាយ៉ាឱកាសរបស់កីឡាករថៃតែយ៉ាងណាក៏ដោយខ្សែការពារឥណ្ឌូនេស៊ីទាត់បាល់បំផ្លងឡើងមកលើបាទធ្វើឲ្យមកដល់ដៃអ្នកចាំទីសុភុនវិតបាទរាក់យ៉ាត់បាទលេងមួយមួយបន្តគប់ទៅឲ្យខ្សែការពារបាទដើម្បីបញ្ជូនបាល់ឡើងទៅលើឲ្យមិត្តរួមក្រុមដែលកំពុងរងចាំបាទឱកាសល្អល្អនៅក្នុងការសុទ្ធគ្រាប់បាល់ឬយ៉ាងណាបាទលេងខ្លីៗបញ្ជូនមកស្លាប់ឆ្វេងបន្តទៀតបាទកីឡាករជូណាថានបាទអូពីឆ្លាតឆ្វេងកាត់មកខ្សែការពារលេខ3បាទឆាត់មង្គលបាទមង្គលអូបាល់ឡើងទៅលើតិចតិចកាត់មកក្រោមវិញសិនទៅមុខក៏រួចទេបាទឥឡូវបងសំឡងមើលមិត្តរួមក្រុមដូចគ្នាបាទទៅណាអញ្ចេះបញ្ជូនមកខ្សែការពារសិនបាទគ្មានជម្រើសកាត់ចូលមកកណ្ដាលបាទសម្រាប់កីឡាករថៃបាទបញ្ជូនទៅស្ដាប់ស្ដាមសិនឥឡូវអូឡើងមកលើប្រសាឡាស់បន្តិចអាចប្រឡែងបាល់មកឲ្យមិត្តរួមក្រុមបាទបែរខ្លួនឥឡូវនេះឱកាសរបស់ថៃគ្រប់គ្រងបាល់បញ្ជូនទៅលោណាឱកាសរបស់ថៃតែអ្នកចាំទីចាប់បាល់ទៅហើយបាទអេណាន់ដូបាទមិនអោយបាទខុសចំហទេបាទទោះបីជាឱកាសអាជីពបាទកីឡាករអាជីពពលបាទអាជីពពលបាទ
và lại lên mùi mùi và to tiết chỉnh vì crom Ấn Độ này gì và Ấn Độ này gì cho chất phong báo khi cho chất lên báo với rồi bà clay mình xây lò thay lên bà clay lò chìa và lại thay lên bà cái này bà cái này nhà gần đa loại bao tư crom thay và lên đọc bà buôn bà ca lương buôn ní và cái là có chai gia bí phát và chai gia bí phát អរគុណគ្នាដែរក៏សូមក្លាមអរគុណដល់ដៃគូសហការអប់ធម្មរបស់យើងអរគុណដល់ អគុណដល់ Oppo Reno 85 5G camera 100 megapixel គុណដល់ហ្វូតផេនដាត្រូវការមហូបអាហារគ្រឿងទេសហ្វូតផេនដាមានគ្រប់យ៉ាងហើយដឹកជញ្ជូនរហ័សទាន់ចិត្តអគុណដល់ឆ្នាំការីប្រាំបីឈ្នះប្រាក់រយលានពីឆ្នាំការីប្រាំបីអគុណដល់ហនុមានមាសស្រាប៊ីហនុមានវិសាលភាពគ្រប់ពេលមកការប្រកួតបន្តបញ្ជូនឲ្យអាមេរូឌីនអាមេរូឌីនបញ្ជូនទៅកីឡាករថៃបាទទទួលបាល់មិនបានស្កាត់មិនបានទទួលខ្លួនឯងមិនមិញបាទបញ្ជូនចុះក្រោមបន្តិចវិញពីមូហាម៉េត ម៉ាស៊ីណូបញ្ជូនខ្សែត្រង់ត្រង់នេះអាមេរូឌីនបញ្ជូនបន្តបាទកាត់ជើងឆ្វេងចូលទៅក្នុងត្រង់នេះយ៉ាងណាដែរលោតតែតមួយដល់ខ្សែការពារប្រជែងគ្នាពីអ្នកត្រង់នេះបាទកីឡាករឥណ្ឌូនេស៊ីដល់បាល់មុនមួយជើងពីចម្ងាយអូយបាទកាប៉ុនពងរបស់កីឡាករលេខ4បាទគូម៉ាំងទេគូទ្រីស្នាន់ដាបាទខ្សែការពារទេបន្តែបាទមើលឃើញឱកាសល្អដែរបាទនៅឡើងម្ដងកណ្ដាលត្រាង bảo vệ tầng đào chúng ta thả lệnh bấy và smart cứ xuất bảo học mùi mẹ tèm rồi và hai bộ tầng đào chúng ta thả mẹ đáy và cảm chia tầm nông bình chọc này chúng ta thả lệnh buôn hơi bởi đồ này gì và to chứ nè lưu cái làm xinh xinh thì đáy mình chung tầng đi mình bàn lo tế dàng nào cái đáy có bàn bào cúp xâm rập trông thay cả mình chung đời chúng ta thành kem đi ហើយឥណ្ឌូនេស៊ីនៅត្រៀមនឹងថៃនៅត្រៀមមានដៃមាសមួយទៀតបាទបាទអាចឥណ្ឌូនេស៊ីជាមានដៃមាសឬក៏ថៃជាមានដៃមាសបាទអញ្ចឹងជាមានដៃមាសចុងក្រោយហើយសម្រាប់ការប្រកួតព្រឹត្តិការណ៍ក្លាសស៊ីហ្គេមគឺបាល់ទាត់ទទួលបានចុងក្រោយគេតែម្ដងបាទបញ្ជូនជើងឆ្វេងត្រង់នេះមកដល់ខាងបាទខាងឆ្វេងមកខ្សែការពារស្លាបបាទឡើងទៅជួយគ្រប់គ្រងតែមិនបានទេបាទបុករីឡេមឌី tụi bé tự cầm vinh sân ở xài cà phê mà lên mà biết áp trên phi cầm Indonesia Marcelino chelo tụi bé luôn một tụi tôi dọc bao đời bà thu Fani này tụi cầm bao chơi chấm này nơi này thì cái sự phục phẩm muối tụi nước Việt Nam mà tụi trong này một bốc chương xài cà phê và lấy cái đọc và xài bây giờ bà cho tôi chơi cà phê cứ acid phun kiri rum bakum perbakaran Mendonezi ba lu srai nia tim trai ba tosana ka baku banto tit ba kup cheing pi krom Indonesi ba sma ni kickboxing ko neu banto ka baku dae ba kelako lek 19 ba kelako ba Avendra Evanga Santo Santoza ba le ni okas robos krom Indonesi ba dai sa ba kup ni បាទបបចំនាញប្រតិមាអាហារអីយ៉ាឱកាសតែបញ្ចូលទី1ឥណ្ឌូនេស៊ី1-0បាទកំពុងតែរសារប្រតិមាអាហារតែឥឡូវនេះអត់ទេបាទកីឡាករអាល់ហ្វឺណិនដ្រាអេវិនហ្គាសាន់តូសាជាអ្នកគប់បាល់ឲ្យមិត្តរួមក្រុមតែបញ្ចូលទី1មួយទល់នឹង0តែម្ដងអូហូយល្អអីយ៉ាងនេះឥឡូវទស្សនារូបភាពកន្លែងដែល
កីឡាករសាន់ដូសាជាអ្នកគប់បាល់ហើយមិត្តរួមក្រុមរបស់គេជាអ្នកតែតបញ្ចូលទីពេញផុតដៃអ្នកចាំទីតែម្ដងបាទនេះទស្សនារូបភាពបាទកីឡាករមកចៅលេខ9មហាម៉ាត់រ៉ាមិនដាសាណន្តាសាណន្តាបាទសាណន្តាគឺជាអ្នកតែតបញ្ចូលទីអូយសบายចិត្តមែនតើកន្លែងនេះអស្ចារ្យមែនតើបាទប្រតិមាអាហានក៏នៅសាន់តូសាមួយជាអ្នកគប់បាល់បានឆ្ងាយដែរបាទហើយសាណន្តាជាអ្នកតែតបញ្ចូលទីក្របនៅមុខ1ទល់នឹង0បាទលើទស្សនាការប្រកួតបន្តទៀតបាទឃើញថាកាន់តែស្វិតស្វាយសម្រាប់ការប្រកួតនេះរវាងឥណ្ឌូនេស៊ីជាមួយនឹងថៃបាទនាំមុខនៅនាទីទី20បាទសម្រាប់ក្រុមឥណ្ឌូនេស៊ីបាទឥឡូវនេះបញ្ជូនចេញខ្សែការពាររបស់ថៃបាទលេង1-1សិនបាទមិនអាចធ្វើប្រហែសបានទេបាទផ្លောင်းបាល់ឡើងមកលើបាទតែតចេញពីខ្សែការពាររបស់ក្រុមឥណ្ឌូនេស៊ីមកប៉ះគ្នាកន្លែងនេះបាទឈើបាល់មួយសិនបាទបន្ទាត់បំផ្លောင်းឡើងមកលើពីក្រុមឥណ្ឌូនេស៊ីដល់ទម្លាក់មួយបាទនៅឥណ្ឌូនេស៊ីគ្រប់គ្រងបាល់ឥឡូវនេះឥណ្ឌូនេស៊ីកំពុងតែបញ្ជូនបាល់ឡើងទៅលើវិញបន្តទៀតមកកណ្ដាលអញ្ញាកណ្ដាលពីនេះបាទទៅហើយបាទអញ្ញាកណ្ដាលលេងបន្តទៀតអត់ពីនេះទេបាញ់មិញឃើញលើកដៃស្មានតែលើកពីនេះតែឥឡូវនេះបញ្ជូនទៅស្ដាប់ស្ដាមសិនបាទលេង1-1បន្តទៀតបាទសម្រាប់កីឡាករថៃបាទបញ្ជូនមកក្រោយបាទបញ្ជូនទៅស្ដាប់ស្ដាមបាទឃើញថានាំមុខ 1-0 កំឡុងចិត្តបង្កើតមានបន្ថែមទៀតបាទសម្រាប់ក្រុមជំរឿសជាតិឥណ្ឌូនេស៊ីគាត់មួយជើងតែម្ដងមិនឲ្យបាទនេះយ៉ាងម៉េចហើយគ្រូបង្វឹករបស់ថៃអ៊ីតសារ៉ាស្រីថារ៉ូបាទសាណន្តាបាទជាអ្នកសុទ្ធតែបញ្ចូលទីមុននេះបាទមួយជើងបន្តទៀតរបស់កីឡាករឥណ្ឌូនេស៊ីទាត់បាល់ចេញបាទឥឡូវនេះបាល់គប់វិញបាទសម្រាប់ក្រុមថៃប៉ុន្តែការគប់នោះអាចល្អដោយសាន់តូសាឬក៏អត់បាទឥឡូវនេះបាល់គប់ជាថ្មីបាទលេងអេយ៉ាស់គប់ចូលក្នុងប្រអប់បាទតែបិទជាប់ពីខ្សែការពាររបស់ឥណ្ឌូនេស៊ីកន្លែងនេះបាល់បំផ្លោងឡើងលើទៅលើទៅហើយបាទបាល់ទាត់ចេញពីជ្រុងរបស់ក្រុមបាទជំរឿសយុវជនអាយុក្រោម22ឆ្នាំរបស់ថៃបាទលោកស្រីនាងកញ្ញាជាទីមេត្រីបាទនេះទស្សនាការប្រកួតបន្តទៀតបាទកាន់តែអស្ចារ្យកាន់តែស្វិតស្វាញបាទសម្រាប់ក្រុមទាំងពីរបាទគណៈដែលលទ្ធផលកំពុងនាំមុខហើយបាទសម្រាប់ឥណ្ឌូនេស៊ីបាទនៅក្នុងការប្រកួតពី AIF ក្រុមទាំងពីរក៏ធ្លាប់ប៉ះគ្នាដែរប៉ុន្តែថៃជោគជ័យច្រើនអង្គការជាថ្មីតែតម្លាក់ចេញពីខ្សែការពារបាទលេង1-1បន្តបាទនៅចាំបាត់ទៀតបាទសម្រាប់ឥឡូវនេះបាទកីឡាករបាទលេខ7បញ្ជូនទៅស្រាប់ឆ្វេងបាទកីឡាករបាសេលីណូបាទបញ្ជូនឲ្យមើលរូបក្រុមដួលហើយអញ្ញាកណ្ដាលអត់ពីនេះទេបាទកីឡាករឥណ្ឌូនេស៊ីកំពុងតែបាទមានបញ្ហារបួសហើយបាទទាត់បាល់ប៉ះដៃអញ្ញាកណ្ដាលពីនៃបាល់ទៅឲ្យខាងក្រុមថៃបាទយ៉ាងម៉េចចេះនេះបាទកីឡាករលេខ7បាទឆានរុងព្រំស្រីកែវប៉ុន្តែទទួលយកបាទយុទ្ធសាស្ត្រពីក្រុមវិញដើម្បីឲ្យបដូររបៀបលេងមួយចំនួនបាទយ៉ាងណាត្រូវការរកក្រុមបាល់ត្រឡប់មកវិញបាទសម្រាប់ក្រុមថៃបាទនេះវាប្រាច់ព្រាត់បាទបដូរបានទៅបដូរបាទនៅពីអ្នកដដែលគឺចន្ទរងបាទចន្ទរងជាអ្នកបំផ្លោចូលត្រង់នេះទប់ទ្រូងមួយតែចំជើងហើយក៏បាទចំហនេះអស់ើផងដែរបាទមានការញ៉ាកណ្ដាលបានលើកទង់បង្ហាញថាចំហរបស់កីឡាករបាទធីរស័កពើពីម៉ៃបាទត្រង់នេះគឺអូសឺទេបាទអូសឺឆ្ងាយបាទផុតបាក់ខ្លួនបាទធ្លាក់មកចំល្មមទៅទៀតបាទការបញ្ជូនពីចានរងភូមិស៊ីកែវគឺល្អមែនតែនបាទយ៉ាងណាក៏ដោយបាទបាល់នេះគឺក្នុងចំហអូសឺដោយកីឡាករធីរស័កពើពីម៉ៃបាទលេងចេញបាទមានឡាប់ទីអ្នកចាំទីមកខ្សែការពារឲ្យក៏បំផ្លោងបាល់ឆ្ងាយទៅរកបាទរមន្តប្រយុទ្ធរបស់គេលោកប្រជែងបាល់លើត្រង់នេះមិនបានសម្រេចទម្លាក់ទៅបាទសុភុនវិទសុភុនវិទលេងក្លីជួនបន្តមកជូណាថាន បណ្ដើរបាល់ឡើងដើម្បីសម្លឹងមើលត្រៀមបញ្ជូនបាល់ឆ្ងាយឬក៏យ៉ាងណាបញ្ជូនទៅតំបន់កណ្ដាលទុកមិនបានល្អទេត្រង់នេះបញ្ជូនបុកកីឡាកររបស់ឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីលេងមកប៉ះមកប៉ះត្រង់នេះក៏មិនបានល្អដែរអ៊ីវ៉ាន់ដេឡោះមកលេងខ្លីៗជាមួយឆាត់មង្គុនព្យាយាមជ្រែកដួលត្រង់នេះអញ្ញាកណ្ដាលប្រវត្តិពីនៃទៅក្រុមថៃបាទប្រធានក្រុមរបស់បាទជំរឿសជាយុគរ22ឆ្នាំថៃបាទអេវ៉ាន់ដុលឡបាទត្រង់នេះវាលូកស្កាត់មួយទៀតពីបាទហ្វាចាបដួលម្ដងទៀតអេវ៉ាន់ផលមែនអេវ៉ាន់ទេបាទតែទូហ្វានីគឺជាអ្នកបង្កបាទកំហុសទៅលើរូគេប
ទទួលបានហើយក៏បំផ្លោងចឹកទម្លាក់បាត់ត្រង់នេះតែមិនបានសម្រេចទេគ្រប់គ្រងបាល់ដែរឥណ្ឌូនេស៊ីបំផ្លោងទៅរករំបានប្រយុទ្ធជាថ្មីភៀមលោតទុកត្រង់នេះមិនបានមកពេងត្រង់នេះយកមនុស្សហើយបាទមិនមែនយកបាល់ទេចូលទៅខាងខេមឌីបាទតោះបាទជាមួយអញ្ញាកណ្ដាលបាក់ឡាកោរុំនេះគឺតាំងតាពីបាទការប្រកួត AFF ជាដើមគឺព្យាយាមតវ៉ាច្រើនជាមួយនឹងយ៉ាងដែរបាទត្រង់នេះគឺយកមនុស្សហើយអត់លេងបាល់បាទលោកឥន្ទ្រាស្យ៉ាហ្វ្រីបាទកាតមួយមិនសមកន្លែងហ្នឹងបាទ MD បាទឥឡូវបាទជីតផុន MD បាទឆាយ៉ាពិផាត់អីចូលទៅក្នុងបោបហើយដើម្បីត្រៀមការពារបាល់សេតភីចំណាដែលបាទសុផុនវិតក៏កំពុងដែរបាទរៀបចំរនាំងផងដែរដើម្បីការពារពីសេតភីមួយនេះបាទទស្សនាការប្រកួតបន្តទៀតបាទ1ទល់នឹង0កត្រាំនាទីទី26បាទសេតភីបាទដែលធ្វើដោយកីឡាករសាន់តូសាបាទកីឡាករអែលហ្វិនដ្រាដេវ៉ាន់ហ្កាសាន់តូសាបាទបាល់អស់នេះចេះចេះបាទអាចយ៉ាងមិនចេះបាទមានការប៉ះតកិច្ចគ្នាបន្តិចបាទញ៉ាកដាកំពុងតែហៅកីឡាករដែលប៉ះគ្នាបាទព្រោះបាញ់មិញគឺមានរុញគ្នាឥឡូវហៅកីឡាករទាំងកាត់លឿងមួយកាត់លឿងទាំងពីរតែម្ដងលេខ4ដូចគ្នាបាទកីឡាករជូណាថានខាំឌីនិងកីឡាករកូម៉ាំងទេគូទ្រីសណាន់ដាបាទកូម៉ាំងហើយនិងបាទកីឡាករជូណាថានបានបានឱកាសអាចជាឱកាសបន្តទៀតរបស់ក្រុមឥណ្ឌូនេស៊ីឬក៏យ៉ាងណាអូសិនតូសាលើកបាល់ចេញទៅតែមួយក្បាលទៀតតែបាល់នេះប៉ើងមិនចំគោលដៅទេឱកាសជាថ្មីកឹប1 2ជើងឆ្វេងកឹបបន្តទៀតបាល់នេះចេញទៅអត់ចេញទេបាទមកប៉ះដងខ្លួនកីឡាករថៃឥឡូវនេះជួបជើងកីឡាករថៃបន្តលេងបញ្ជូនស្រូមកល្អណាស់កាត់ទៅស្ដាំលេងមួយមួយនៅតំបន់ខាងស្ដាំដៃនីតិរបស់ខ្លួនបាទបាល់នេះចេញបាត់ទៅហើយបាទបាក់គប់ពីក្រុមជំនួយជាថៃបាទធ្វើដោយកីឡាករឆាត់មង្គលបាទនេះចូលនៅឋាននៃខាត់លឿងមុននេះដែរបាទប៉ះគ្នាមកហៅទាំងពីរនេះមកកាត់លឿងទាំងពីរបាទ4កាត់លឿងហើយបាទការប្រកួតនេះបាទអ្នកចាំទីរបស់ឥណ្ឌូនេស៊ីកាត់លឿង1កីឡាករឆាយ៉ាភិផាត់បាទកាត់លឿង1ឥឡូវបាទកីឡាករជូណាថានបាទនិងកីឡាករខូម៉ាំងបាទគឺសុទ្ធបានកាត់លឿងទាំងអស់បាទលោកទស្សនាការប្រកួតប្រុសថាវាបដាច់ព្រាត់ដោយលោកកណាក៏បញ្ជាក់អញ្ចឹងថាបាទកាតកាតប្រុសថាអត់មានទៅពាក់កាតណាទីទេបាទឥឡូវមកជើងឡើងបន្តទៀតរបស់អ្នកចាំទីអឺណិនដូបាទប្រុសថាកាតនេះជាពាក់ទៅដាក់2ឆ្នាំទៀតនឹងអាចបបាដែរក៏មិនមានអីទៅខ្វល់ដែរបាទ2ឆ្នាំទៀតទៅដល់ប្រកួតក្នុងពូលបាទប្រកួតក្នុងពូលផុតអាយុអស់ដែរបាទផុតអាយុអស់អញ្ចឹងថ្មីទៀតបាទឥឡូវទស្សនាការប្រកួតបន្តបាទនៅទៅលេខ11 2 Risky Rido បាទឃើញថាឥណ្ឌូនេស៊ីក៏បន្ថយល្បឿននៃការសម្រុកដែរគណៈដោយថៃឈីយាមនាំលេងឲ្យលឿនបន្តិចបាទប្រុសត្រូវតាមធ្វើម៉េចស្មើឬយ៉ាងម៉េចអត់ទាន់ដឹងបាទបឹងពាក់នៅលើអាកាសបាទនិងសមត្ថភាពនៅលើទីលានជាក់ស្ដែងបាទជូនមកក្រោយសិនបាទសម្រាប់ក្រុមឥណ្ឌូនេស៊ីកាត់ចូលក្នុងផ្លាឆ្វេងកាត់មកលើល្អណាស់កន្លែងនេះបាទលេងមួយមួយបាទមិនបង្ខំទេមិនបង្ខំពេកទេបាទឥឡូវបញ្ជូនចេញមកទៅជាប់ជើងខ្សែការពាររបស់ថៃកាត់មកឲ្យអ្នកចាំទីកីឡាករសុផុនវិតសុផុនវិតបញ្ជូនឡើងមកលើវិញដែរតែទម្លាក់មួយសិនបាល់នេះនៅទៅជាប់ជើងកីឡាកររបស់ឥណ្ឌូនេស៊ីដដែលទៅណារួចទេឥណ្ឌូនេស៊ីនៅគ្រប់គ្រងបាល់បញ្ជូនមកឲ្យខ្សែការពារកណ្ដាលបាទកីឡាករបាទម៉ាសេឡូណូលេខ7បញ្ជូនកឹបមកក្រោយសិនបាទគាត់មកប៉ះជើងបាល់ចេញបាល់នេះបាល់គប់របស់ក្រុមឥណ្ឌូនេស៊ីបាទលោកស្រីនេះគឺជាទីមេត្រីបាទពិតជាជុចចិត្តបន្ថែមទៀតសម្រាប់វគ្គដណ្ដើមមេដាយបាទមានការតវ៉ាអញ្ចឹងអាញាកណ្ដាលបាទអាញាកណ្ដាលដឹកនាំការប្រកួតមកពីអូម៉ង់បាទអាស៊ីកណ្ដាលបាទឥឡូវនេះដូរកីឡាករ2នាក់ចូលហើយបាទសម្រាប់ថៃលេខ11អាណាន់យុទ្ធសាំងវ៉ាល់បាទនិងកីឡាករលេខ13ភុងសាខុនត្រីស័តបាទលេខ2ចេញបាទលេខ2នេះកីឡាករបឹកកូរីលឹមឌីបាទហើយលេខ10ក៏ដូរចេញដែរបាទកីឡាករអាជីតកពុលបាទគិរីរំបាទឥឡូវដូរបាទដូរអណានចូលបាទដូរភុងសាខនចូលបាទអញ្ចឹងគាត់មើលឃើញពីបញ្ហា error ខ្សែការពារមួយគឺពុករីលេមឌីហើយក៏បាទព្យាយាមបាទបដូរខ្សែប្រយុទ្ធមួយទៀតដើម្បី
បាទផ្លាស់ប្ដូរស្ថានភាពឡើងវិញសម្រាប់លោកបាទគ្រូបង្វឹករបស់ថៃគឺលោកអ៊ីស្រាស៊ីទើបអូលីងប្រេកបាទអញ្ចឹងសូមក្លែមអរគុណដល់ដៃគូបាទនេះគឺជាវីដេអូបាទ highlight អំពីបាទក្របបាល់បញ្ចូលទីរបស់បាទក្រុមជម្រើសជាតិឥណ្ឌូនេស៊ីបាទហើយឈ្មោះគាត់កាស៊ីមខ្ទុយមួយទៀតបាទបាទអញ្ចឹងប្រិមិត្តជ្រាបហើយអូម៉ង់អាស៊ីកណ្ដាលឈៀងខាងលិចបាទឥឡូវនេះបាទគប់អូហូបាទកាឡាកូសាន់ដាន់តាគីជំនួសប្រតិមាអាហានកាត់ចូលក្នុងតែមិនបានល្អទេបាល់បោះនេះបាទលើព្យាយាមកាត់ចូលក្នុងបន្តទៀតបាទគាត់បំផ្លោងមួយសិនប៉ះជើងគ្នាឯងបាទលើបាល់ចេញបាទកាឡាកូលេខ19អេវ៉ាន់ហ្គាសាន់ទូសាបាទគឺគេស្នងប្រតិមាអាហានបាទនៅក្នុងការគប់បាល់បាទឈ្មោះគេកាត់ដេវ៉ាបាទឥឡូវនេះតែតលាក់មួយសិនបាទជួបជើងក្រុមយុវជនថៃតើតែមកជើងឡើងមកលើវិញរបស់ក្រុមឥណ្ឌូនេស៊ីបាទមិនទាន់ផុតពីកីឡាករថៃទេថៃកំពុងគ្រប់គ្រងបាល់តែឆក់បានពីកីឡាករឥណ្ឌូនេស៊ីលេខ11កាត់មកលើសិនដែរតែបញ្ជូនបានល្អឥឡូវនេះបាទទាត់មកជើងឥឡូវជួបជើងកីឡាករបាទម៉ាសេឡូណូបាទម៉ាសេឡូណូបញ្ជូនឲ្យមិត្តក្រុមបាទលេងល្អល្អម៉ាសេឡូណូកំពុងតែជ្រុំជ្រែងកន្លែងនេះទៅរួចទេឱកាសម៉ាសេឡូណូម៉ាសេឡូណូគ្រប់គ្រងបាល់ម៉ាសេឡូណូម៉ាសេឡូណូកັບមួយកັບមួយកັບមួយព្យាយាមកាត់ចូលក្នុងឱកាសយុទ្ធបីដួលនៅក្នុងប្រអប់អញ្ញាកណ្ដាលអត់ពីណីទេឲ្យលេងបន្តទៀតហើយបាទគឺបាល់ដល់ឥឡូវនេះទាត់មិនបានល្អបាទបញ្ជូនមកកណ្ដាលសិនអូយម៉ាសេឡូណូល្អណាស់បាទអំបាញ់មិញចំហោបាទបាល់នេះចំហោបាទចំហោខ្លួនឯងអស់ក៏ដួលទៅណាបាទលើបញ្ជូនបាល់បន្តទៀតឱកាសយុទ្ធថ្មីទៅរួចទេកັບចូលក្នុងប្រអប់មួយជើងបន្តទៀតតែតាជាប់ដៃអ្នកចាំទីទៅហើយអូយល្អម្លេះបាទសម្រាប់ឥណ្ឌូនេស៊ីបាទកីឡាករវិតតាន់សាឡាម៉ាន់បាទនេះអូហូយបាទចាប់បានល្អណាស់សម្រាប់សុភុងវិតបាទរយ៉ាត់បាទបាញ់មិនបើសិនទៅជាបោះឲ្យមិត្តរួមក្រុមអាចល្អដែរប៉ុន្តែខ្សែការពាររបស់ថៃនឹងមុខច្រើនដែរអញ្ចឹងពិបាកក្នុងការសម្រេចចិត្តបាទលើនេះបាល់នៅជាប់បាទឥណ្ឌូនេស៊ីក៏ដដែលបាទអូកន្លែងនេះបាទលោតមួយទំហឹងតែតែម្ដងបាទលោតបុកដែរបាទលើមានបញ្ហាបន្តិចសម្រាប់កីឡាករថៃបាទបន្ទាប់ពីកីឡាករបាទអេវ៉ាន់ត្រាដេវ៉ាន់ខាសាន់តូសានេះលោតមកបាទធ្លាក់សង្កត់ពីលើទៅទៀតបាទកីឡាករបាទលេខ17បាទសិតតាស៊ីតសូវណ្ណាស៊ីតបាទអូយបាទមានបញ្ហាបន្តិចហើយកន្លែងនេះបាទក្រុមការងារលោកវិជ្ជាប្រិទ្ធបាទកំពុងតែពិនិត្យមើលបាទកំពុងតែពិនិត្យមើលបាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទស្អែកបាទសំភ្លេចតាមដានទស្សនានិទិដ្ឋភាពទស្សនីយភាពនៃពិធីបិទការប្រកួតកីឡាស៊ីហ្គេមលើកទី32បញ្ចប់ស៊ីហ្គេមយើងនៅត្រៀមខ្លួនបន្តទៀតដើម្បីចូលរួមក្នុងការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12 13ប្រភេទកីឡាត្រូវដាក់ឲ្យប្រកួតក្នុង13មានតែ12ប្រកួតយកមិនដែរហើយកីឡាមួយប្រភេទទៀតបាទ electronic កីឡាករ e-sport សម្រាប់បងប្អូនពិការភាពបាទគឺដាក់គេហៅថាប្រភេទ demonstration sport កីឡាដាក់បង្ហាញឲ្យបងប្អូនស្គាល់បាទឥឡូវទស្សនាការប្រកួតបន្តទៀតថៃនៅក្នុងក្រុមបាល់បាទកីឡាករបាទបញ្ជូនចូលក្នុងមកកន្លែងនេះបាទបាល់ចេញទៅហើយបាទថៃដូរកីឡាករ2នាក់ហើយហើយការប្រកួតនេះមានកំពុងមានកាតលឿង4កាតហើយឥណ្ឌូនេស៊ី2កាតបាទថៃ2កាតបាទអញ្ចឹងគឺប្រយ័ត្នប្រយែងតិចដែរបាទសម្រាប់កីឡាករទាំង2ហើយកីឡាករដែលនាំលេងរបស់ឥណ្ឌូនេស៊ីគឺម៉ាសេឡូណូបាទស្ដាំក៏បានកដាលក៏បានក្រោមក៏បានឆ្វេងក៏បានលើក៏បានបាទគឺគេរត់ចល័តតែម្ដងឥឡូវមកស្ដាំវិញហើយមិញអំបញ្ញមាសេឡូណូឥឡូវនេះឱកាសរបស់ឥណ្ឌូនេស៊ីកំពុងតែដេញតាមរំខានកីឡាករថៃកុំឲ្យបណ្ដើបាល់ស្រួលពេកបាទនិយាយរួមឥណ្ឌូនេស៊ីតែថៃប៉ះបាល់គឺដឹងតែតាមហើយអត់ឲ្យលេងស្រួលទេបាទតែទម្លាក់និយាយរួមកាត់សង្វាក់ពីការគ្រប់គ្រងបាល់របស់គូប្រកួតឲ្យបានច្រើនសម្រាប់នឹងកាត់បន្ថយឱកាសគូប្រកួតម្ដងហើយម្ដងទៀតបាទលើបាក់ទៀតចេញបាទគប់ចេញពីក្រុមថៃ36នាទីឥណ្ឌូនេស៊ីនាំមុខ1ទល់នឹង0បាទប្រិមិត្ត36នាទីនៃការប្រកួតបាទពេលនេះជូណាថាន់ខេមឌីបាទបណ្ដើរបាល់ឡើងជាយឹមជ្រែកអីយ៉ាជូណាថាន់ខេមឌីជូណាថាន់ខេមឌីត្រង់នេះមានបាល់ខ្ទាតមកដល់កីឡាករស្លាប់ខាងឆ្វេងរបស់ថៃអភិយាមជន់កែងបាវិកែងមួយត្រង់នេះតែប៉ះជើងរបស់បាអាមេរូឌីនបាងហ្គាសបាចេញក្រៅពីបាកីឡាករប
và thay và chất mong khôn cái này lượt chương chuyên tới mùi và cắt bao châu khăn nông và tay châu thân hòa bỏ năng đủ nì bà cứ chung ạ nì ca bà cắt châu và dùng mùi rút phim xa lăng vĩnh mình bán xong rạch tí trong này và tìm bằng plong bao chân bì và nhà chăm tiền vào Indonesia tại tàu mà mình đã chơi là thành kem đi chỉ cần mình tách mình bán xong rồi chập vô bàn bàn đây bà Marcelino mình chui cho không phụ trong này mình bán lỏ clay clay big size cà phê robot hay lột tại bên trên kia đặt mũi chương đi bà trên cái này rồi tục đi bà tục đi bà miên cứ từ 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 bà trên chỉ thôi mà đã bà cứ miên cả chị em cà phê chia ra đây là cái đó mà mua chấm nón cứ mua chấm nón cứ chị em lên những phải giặt tích và tay học tập luyện từ cà phê pt nó phải đái miên cơ bào trầm tai mới cơ bào đây kịp chặt tóc tham mình men chia và chấm nón cơ bào sự vật tập hiện lại thì mình như là cái đó như khi thà Indonesia khi chấp đam chị em lên hay cầm rắt này cầm thay và tôi chỉ tụp là một món có bị bả này mà chẳng những trong chạm mưa và to tiết về liên là so chia ra hay vậy đại dương lọc khơi cả lòng một đấy cứ cơ bào Indonesia này anh và nóm mục Việt Nam, trở Việt Nam tạm xa mà ở Vinh và tại dốc trên Việt Nam Vinh nên mong mình thay mà cái sập bục bằng mùi thì hãy không chẳng nấu mong mình thay một gốc cái sập bục bằng bầy và chẳng những rong trăm mơ bẩn to tiết này cứ đẹp gom trô và phá này hãy cứ bàn khơi đang phì mà xa mình một mình lấy và bọc cái lạc cô chị sẽ bỏ bỏ này control này cầm bà tuột và Indonesia không chỉ bây giờ Indonesia và số phun vít bên chun bao từ mặt sai bầm rá bên chun bên to một chặt một khuôn bên chun cho tao đi mình order tê cắt chỗ khăn ông miền cái lá cờ mới rút vốn để cung cung ok tao mới mua chơi sral pe mình phân chương lo tê vì cá phân phong vì chấm ngay và lơ đầm bồ tuk này cứ và thưa mình bàn lo tê cái lá cờ lên làm buôn Europa và không mình Indonesia cứ và Ramadan Sananta mà đi cứ chỉ cắt hay có chi yếm và mình chun lo phải cho bao chương mà tao đã sao mới rút tiền cứ và cô mang và cô mang tê gu cứ chỉ riêng chuôi ban sầm rạch và trong đi tiền phật đại thế mình phật và lấy khay cho nên thành kem đi mà plau sral mà rồi mình rung cơm mình bắc kê tiền muối bao vỡ khluôn mình chui mình to khay lấy mà phát trong đi mình mang lo tê Indonesia, Marcelino, mình chung khai phát tới cái khăn cơ hội như thế nào đó, cắt lương mà thay mùi tiết phạm đời hơi và cắt tiết phạm đời khăn ông mà sai sập nế tí nì Marcelino bằng hai cái ra chi chấp và tổng của chư lồm có và chi diêm và sở rêm và nìa là ca hà đây của tha và khắp bốn đời nó mục mùi hơi nhưng mà ở vậy đại ai phương bán có chi diêm phở tổng lý cư chứ ca bằng có phó bó chặt mùng khôn và chặt mong khôn bán cát lương muối và chặt mong khôn rương thân rột và Marcelino anh ngơ ban vĩnh Marcelino mà trong vẹn tì muối nhưng na đai cà bật cuốt và mùi cơ bà mênh và nó mục và cứ chìa cơ bà lò xâm khăn xâm rạp Indonesia và lần ấy chìa yếm tiên Amiruddin ơi bà lục trường trong này cát tiết hay tiết đăng bà cát tiết hay căn cơ bà ư ở đây bà phát đập rạp thả và cũng lên bà mình đúc bà lĩnh bà nè bà rình trong lục bà trôn và trong này cứ quan tài phẩm miên đấy và quan tài phẩm miên bánh ha lực cái loại tiết cứ bà Mirudin Bagas tầm nông kia nâng bán cát bia nhà gần đá lại và nhà gần đá ô mong hay nên đồ sĩ anh gì sắp thế bán và lời tôi sẽ nói cao của bà tổ tiết sau bụi tiết môn chọc tăng tí mối và khởi tha cầm rất này cao phí lúc bà đồ bọc cửa tiếng phí cứ
បាទមានបហបហាយគ្នាទេបាទមិនច្រើនពេកអីយ៉ាមកកន្លែងនេះបាល់ទៀតទៅវិញតែយ៉ាងណាក៏ដោយលូកស្លាយបន្តិចឱកាសយុទ្ធថ្មីអញ្ញាកណ្ដាលឲ្យលេងបន្តឥឡូវនេះឱកាសរបស់ឥណ្ឌូនេស៊ីគ្រប់គ្រងបាល់អូហួយបាទផុតពីនៅសល់មួយទៀតបាទទៅមិនរួចងាយងាយពេកនោះទេប្រថៃចាប់ដើមរៀបយុទ្ធសាស្ត្របិទហើយនឹងវាយលុកភ្លាមភ្លាមដែរបាទការរបស់កីឡាករលេខ15មហាម៉ាត់ធូហ្វានីមូស្លីហូឌីនបាទនេះមកឌូលើគ្នាបាញ់មិញបាទលើការរបស់ឥណ្ឌូនេស៊ីព្យាយាមលេងខាងស្ដាំហើយនឹងអែបអែបខ្សែបន្ទាត់អញ្ញាកដាវិន័យបាល់មកឲ្យខាងក្រុមឥណ្ឌូនេស៊ីបាទកីឡាករជាតិមង្គលបាទចឹងកាត់លឿង5ទៅហើយការប្រកួតនេះបាទអូហួយកន្លែងនេះឆ្កឹះបានល្អមែនទែនបាទដាក់សពីជាថ្មីបន្តទៀតបញ្ជូនចេញមកបាល់ចេញទៀតបាទគប់ចេញពីក្រុមឥណ្ឌូនេស៊ីបាទឃើញថាចិត្តចប់តង់ទី1នេះបាទថ្ងៃនេះសូមសរសើរអ្នកគ្រប់ត្រួតរបស់ប្រទេសទាំងពីរគឺមកច្រើនដូចគ្នាបាទបាទទាំងឥណ្ឌូនេស៊ីទាំងថៃបាទថៃបាទគឺចិត្តទេចេញទៅពីបាងកកបាទអ្នកគ្រប់ត្រួតនៅបាងកកចេញមកតាមបោយបែបាទបាទងាយស្រួលស្រួលធ្វើដំណើរតែចេញពីបាងកកមកអាចថាជាង10ម៉ោងអីណាបាទបាទមិនមានរបាំងរនាំងខូវីដ19ជាការឡើងទេបាទឥឡូវនេះបាល់គប់យុទ្ធថ្មីរបស់ក្រុមឥណ្ឌូនេស៊ីអូហូយចូលថ្នាក់ដៃបាទអំបញ្ញមិញនេះបើសិនអត់ចូលថ្នាក់ដៃបលែងឲ្យតែតំណងជាអាចបាទគ្រោះថ្នាក់ដែរសម្រាប់ក្រុមថៃតែឥឡូវនេះយ៉ាងណាក៏ដោយបាទម៉ាសេឡូណូគ្រប់គ្រងបាល់ឱកាសយុទ្ធថ្មីបន្តទៀតទៅអត់រួចទេម៉ាសេឡូណូម្នាក់ឯងទល់នឹង2ទៅមិនរួចបាទឥឡូវនេះឆ្កើបានល្អណាស់បញ្ជូនទៅស្ដាប់ស្ដាំបាទបញ្ជូនមកកណ្ដាលបន្តិចសិនឥឡូវនេះបាល់ថៃចាប់ដើមរៀបចំវាយលុកបន្តទៀតអូចូលមកផុតពាក់កណ្ដាលទីទៅរួចទេអត់រួចទៀតឥឡូវនេះឥណ្ឌូនេស៊ីបាទគ្រប់គ្រងបាល់តែដួលអញ្ញាកណ្ដាលអត់ពីនៃឲ្យលេងបន្តឱកាសបិទជាប់ហើយកន្លែងនេះបាទព្យាយាមស្លាយដែរតែធ្វើបាល់ស្លាយអញ្ញាអញ្ញាកណ្ដាលពីនៃហើយពីនៃកីឡាករថៃបាទពីនៃបាទឥណ្ឌូនេស៊ីបាទឥណ្ឌូនេស៊ីត្រង់នេះបាទបាទស្លាយរស័កអូបាទចន្ទរងភូមិស៊ីកែវវិញថាអវ័យកែងដាក់ទៅបាទអញ្ចឹងយើងមើលសិនបាទយើងមើលមកផ្លែមិញក៏ដូចជាកីឡាករថៃស្លាយបាទយើងមើលថាបាទតែសំខាន់ញ៉ាំកណ្ដាលនេះតើមានបញ្ហាអីកើតឡើងអញ្ចឹងយើងចាំទស្សនាស្រុកភាសាមួយអត់នេះបាទត្រង់នេះគឺអូបាទយកបាល់ហើយបាទត្រង់នេះបាទគឺការបង្កប់ត្រង់នេះបាទនេះបាទនេះនេះគឺអីទេបន្តែត្រង់នេះចំណុចនេះបាទគឺបាទដួលមុនបាទចំចំណុចទីកីឡាករលេខ19របស់ឥណ្ឌូនេស៊ីគឺបង្កប់កំហុសបាទគ្រោះថ្នាក់ណាបាទចម្ងាយនេះចម្ងាយនេះស្របពេលដែលបាទចុងវគ្គទី1ទៅហើយពេលវាបន្ថែមមកគ្រប់ប្រមាណនាទីនៅត្រង់នេះបាទសម្រាប់ការប្រកួតវគ្គទី1គ្រោះថ្នាក់បន្តិចហើយ3នាទីចុងក្រោយនៃការប្រកួតទីថ្មីម្ដងទៀតអ្នកជំនាញជើងឆ្វេងចន្ទរងពុំស៊ីកែវនៅតែបាទឈរនៅពីមុខបាល់ថ្នាក់កីឡាករជំនាញជើងស្ដាំមួយរូបទៀតក៏ត្រៀមអាចនឹងទាត់ឬក៏អាចនឹងបញ្ឆោតផងដែរបាទបំផុតតែមិនដឹងថាអ្នកណាទាត់ឬអ្នកណាបញ្ឆោតហ្នឹងបាទអណ្ណានស្រួលបាទអណ្ណានយតសងវ៉ាន់អណ្ណានយតសងវ៉ាន់ឬក៏បាទចន្ទរងភុំស៊ីកែវអណ្ណានបុកជាមួយនឹងរនាងកាពីចន្ទរងទៅទៅបានល្អទេយ៉ាងណាដែរនៅសល់មួយរូបទៀតត្រង់នេះចំហនេះមិនអស់សើទេមានឱកាសកាត់ចូលក្នុងដែរឬទេទប់មួយសិនហើយក៏ហើយក៏បញ្ជូនបាល់ក្រោមត្រង់នេះអ្នកចាំទីមួយក្បាលនេះអូយសម្បត្តិចូលលំបាញ់មិញបើឃើញបាល់ទៅបើតែកបិតបាល់មកចំភៀងរេះសោះបាទថតពីលើអូយបាទយើងចង់មើលរូបភាពសារឡើងវិញត្រង់នេះមានកីឡាករមួយរូបបាទរបស់ឥណ្ឌូនេស៊ីគឺបាទធូហ្វានីកំពុងតែបង្ហាញការឈឺចាប់បាទក្នុងសម្បត្តិយើងមើលរូបភាពនៃការបាទរត់ទៅទទួលបាល់ទប់មួយបញ្ជូនបាល់ក្រោមតែម្ដងបាទពេនមួយហោះឡើងលើរត់បាទដាល់បាទប៉ះទៅគេឈ្នះឯងបាទអ្នកចាំទីហើយនឹងបាទលេខ19ត្រង់នេះគឺនឹងលេខ15អាល់ហ្វីអាន់ដ្រាឥឡូវបាទខ្ទាតពីជើងអាល់ហ្វីអាន់ដ្រាមកអូប៉ះក្បាលបាទអុកក្បាលពីក្រោយដោយអាណាន់បាទអញ្ចឹងអ្នកមានបាទប៉ះពីមុខប៉ះថ្ងាស់មិនសូវឈឺទេប៉ុន្តែអ្នកដែលប៉ះពីក្រោយនេះបាទគឺឈឺខ្លាំងបាទហើយក៏មានបញ្ហាដែរព្រោះបាទការប្រុងប្រយ័ត្នច្រើនសម្រាប់បាទការប៉ះទៅទីក្បាលពីខាងក្រោយលោកអ៊ីនឌីយ៉ាជាហ្វ្រីក៏កំពុងតែតវ៉ាជាមួយនឹងបាទមន្ត្រីទី4ដែរថាគួរមានបាល់បាទទាត់ហ្វ្រីគីកទេកន្លែងនោះបាទឲ្យបុកបាទប៉ះទៅគេស្មាស្មាបាទ50-50បាទព្រោះឲ្យបាទជាធម្មតាបាល់បែបនេះគឺគ្រោះថ្នាក់សម្រាប់បាទក្រុម
ដែលជាក្រុមបាទកំពុងតែការពារបាទយើងមើលត្រង់នេះគឺដៃរបស់ណាន់ដូបានដាល់ផុតទៅហើយប៉ុន្តែក្បាលរបស់អានន្តគឺតែចំក្បាលរបស់ថូហ្វានីពេញតែម្ដងអញ្ចឹងបាទចំពីក្រោយទៅទៀតហើយធ្លាក់មួយទំភឹងត្រង់នេះទៀតបាទគប់ក្បាលទៅស្រាប់ទៅហើយបាទពេលវេលាមិនថាមកគ្រប់3នាទីនៅក្នុងការប្រកួតនេះឥឡូវបាទត្រៀមលេងបន្តទៀតបាទក្រុមឥណ្ឌូនេស៊ីកំពុងតែនាំមុខលើក្រុមជប៉ុនជាក្រុម22ឆ្នាំថៃបាទលេងបន្តគប់បាល់បាទបញ្ជូនមកឲ្យបាទច័ន្ទរងច័ន្ទរងឱកាសកាត់ចូលក្នុងត្រង់នេះអូប៉ះទង្គិចបាទតាក់ជើងគ្នាលេងធម្មតាបកដៃឲ្យងើបឡើងកីឡាករឥណ្ឌូនេស៊ីម្នាក់កំពុងតែមានរមូលនៅក្នុងអបលេងបន្តបាល់មិនទាន់បាទចប់ទេបាទឥឡូវនេះបើផ្លុំកញ្ចែមួយសិនបាទយ៉ាងណាដែរកីឡាករឥណ្ឌូនេស៊ីបាវីតាន់ស៊ូលេម៉ាន់បាទហើយគ្រូពេទ្យបញ្ចូលមកទៀតហើយក៏ដេញបាកាសឲ្យចេញក្រៅបាទឆ្ងាយបន្តិចខ្ញុំចេះធ្វើការហើយបាទអញ្ចឹងយើងមើលរូបភាពផ្សារឡើងវិញទាំងនេះប៉ះទង្គិចមួយកាត់ចូលក្នុងបាទលូកទង្គិចគ្នាទៅអូយបាទខ្មងហើយកន្លែងបាទយើងមើលទាំងនេះវីតាន់ស៊ូលេម៉ាន់អូយបាទកោជើងបាទកោជើងបាទលេខ13របស់ថៃគឺកីឡាករបាទដែលបដូរចូលបាទភុងសខុនអ៊ីសាត់បាទបាទលើកដៃបាទឲ្យមានដៃថាមិនបញ្ហាទេសម្រាប់វីតាន់ស៊ូលេម៉ាន់បាទអាចពិបាកដែរបើសិនជាបាត់បងកីឡាកររូបនេះបាទគឺជាកីឡាករកំពុងនោមលេងដែរកំពុងស្នូមរូបដែរបាទជារូបកំពុងបោកគេដូចគ្នានឹងម៉ាសេឡាណូបាទលើសែងវីតាន់ស៊ូលេម៉ាន់ចេញហើយបាទការប្រកួតនៅតង់ទី1ក្នុងម៉ោងបន្ថែមបង្គ្រប់ក៏អស់ហើយដែរបាទធ្វើវត្តថែម3នាទីមិនតែក្នុងចន្លោះមកក្នុងថែមនឹងមានរបួសរបួសក្នុងម៉ោងរបួសគឺថែមបន្តទៀតបាទអញ្ចឹងហើយបានបងប្អូនខ្លះម៉ោងដល់ហើយមិនដឹកក៏មិនផ្លុំកញ្ចែបើប្រុសម៉ោងថែមនឹងគឺមានរបួសនៅក្នុងម៉ោងនឹងបាទបាទនាទីដែលថែមនឹងបាទឥឡូវនេះទាត់បាល់មួយជើងឡើងទៅលើបន្តទៀតរបស់ក្រុមឥណ្ឌូនេស៊ីកន្លែងនេះតិចផ្លាត់ចុងម៉ោងអាយ៉ាចូលឬមិនយ៉ាងណាចូលម៉ោងថែមក្នុងម៉ោងថែមឡើយតែម៉ោងថែមក្នុងម៉ោងថែមថែមមួយគ្រាប់ទៀត2ដុល្លារទីគាត់ធ្វើប្រហែលពេកបាទយើងមើលសាឡាងវិញសុភុនវិតមកមុខខ្មៅគាត់ទៅហើយបាទកំពុងរបស់អ្នកចាន់សាណន្តាទៀតបាទបាទសាណន្តារបស់បានគ្រាប់បាល់ច្រើនគ្រាប់បាល់នៅក្នុងការប្រកួតនេះបាទបាល់នេះគាត់ហាត់ពត់ហើយបាទអត់មានចូលទីនៅក្នុងវគ្គផ្ដាច់ព្រាត់បែបនេះបាទបាទបាល់មិនមិញក៏មិននឹកស្មានថាចូលដែរគាត់អ្នកចាន់ទីគាត់លេងចាប់អារម្មណ៍ហើយនឹងបាទបាល់ក៏លើសសាឡាងវិញបាទនេះបាល់ជន់ចេញបាទគាត់ចេញមកបាទបាល់តែ2ប៉ាទេមើលកន្លែងនេះបាទគាត់ទៅតចោលចឹងបាទនេះគឺជាកំហុសរបស់ខ្សែការពារដែលដោយឲ្យកីឡាករសណន្តាអាចជ្រែកបានខ្លួនតែ2នាក់មានណាគេប្រាក់ Jonathan Kennedy ត្រង់នេះគឺមិនប្រយ័ត្នទេទាត់ងាយគឺថាសណន្តាមិនដាក់សម្ពាធយកបាល់ Jonathan Kennedy ធ្វើធម្មតាត្រង់នេះប៉ុន្តែក៏ជាសំណាងមួយផងដែរដាក់ខ្នងជើងទៅត្រូវធ្លាក់ល្មមមកអ្នកចាំទីបាទអ្នកចាំទីក៏គិតថាអត់អីមិនរំខានបាទបាល់នេះគឺបាល់ចេញពី goal kick ពីទីម្ខាងមកទីម្ខាងទៀតបាទអញ្ចឹងអូយ Ramadan Sananda បាទរត់បាត់បង់នៅការផ្ចង់អារម្មណ៍គឺជួបបញ្ហាបែបនេះឥឡូវមើលសិនមានការតវ៉ាថាតើយ៉ាងម៉េចដែរអាចទេបាទឥឡូវមើលសិនក្រុមកញ្ចែឲ្យចូលឲ្យលេងឬក៏យ៉ាងណាឲ្យចូលហើយបាល់នេះបាទអីយ៉ាបាទកាលាក៏ថៃបាទដាក់មេដៃចូលក្រោមមកអាញាកដាលមួយទៀតបាទបាល់នេះមានណាចេញពីឬថាចេញពីអ្នកចាំទីចុះបើតែគាត់ជាការតវ៉ាអាចថាជាការតវ៉ាថាមិនទាន់ឲ្យលេងបាទគឺក៏មិនទាន់ផ្លុំកញ្ចែឲ្យលេងតែនេះគឺអ្នកកដាលក៏ជំនួយការហ្នឹងក៏ប្រាប់ថាមិនមានការវិន័យទេព្រោះអីលូកជើងស្មើគ្នា50-50អីហ្នឹងទៅបាទអញ្ចឹងលទ្ធផលជាបណ្ដោះអាសន្ននៅក្នុងពេលនេះគឺក្រុមបាទទាត់ជំរឿជាតិអាយុក្រោម22ឆ្នាំឥណ្ឌូនេស៊ីនាំមុខ2ទល់នឹង0ទៅលើក្រុមបាល់ទាត់ជំរឿជាតិអាយុក្រោម22ឆ្នាំថៃបាទប៉ះទង្គិចពាក្យសម្ដីគ្នាផងដែររវាងកីឡាករនិងកីឡាករឥឡូវនេះបាទញ្ញាកណ្ដាលក៏មិនទាន់ឲ្យបាទក្រុមកញ្ចែចាប់ដើមការប្រកួតបន្តទៀតដែរមិនទាន់ឲ្យក្រុមកញ្ចែកែបាល់ទេបាទមានការតវ៉ាពីលោកបាទអ៊ីកសរ៉ាបាទ2-0 2ទល់នឹង0បាទលើបាទលេងបន្តបាទគុណនឹង2ហើយបាទសម្រាប់មកបន្ថែមបាទនាទីបន្ថែមបាទយ៉ាងណាក៏ដោយនាឡិកានៅលើដៃអាញាកណ្ដាលទើបជានាឡិកាជាក់ស្ដែងឥឡូវនេះផ្លុំកញ្ចែបញ្ចប់ការប្រកួតវគ្គទី1ក្រុមជម្រើសឥណ្ឌូនេស៊ីនាំមុខ2ទល់នឹង0ទៅលើក្រុមបាទទាត់ជម្រើសជាតិក្រុម22ឆ្នាំថៃនៅក្នុងការប្រកួតបាវគ្គផ្ដាច់ព្រាត់ដណ្ដើមមេដាយមាសបាទ